ប្រទេសវៀតណាមកាន់តែធ្ងន់ធ្ងរហើយក្នុងមួយថ្ងៃមានអ្នកស្លាប់ដោយសារជំងឺកូវីដ-19ដល់កាយថាមានរហូតដល់ទៅ យោងតាមការផ្សាយដោយភ្នាក់ងារសារព័ត៌មានវៀតណាមយូនៅយប់ថ្ងៃសុក្រទី3ខែកញ្ញាឆ្នាំ2021នេះបានឲ្យដឹងថាក្រសួងសុខាភិបាលប្រទេសវៀតណាមនៅថ្ងៃសុក្រនេះបានប្រកាសរកឃើញករណីឆ្លងថ្មីៗនៃជំងឺកូវីដ-19រហូតដល់ទៅ11,424ករណីបន្ថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះក្នុងចំណោមអ្នកឆ្លងថ្មីខាងលើមាន23ករណីនាំចូល ក្រៅពីនោះជាករណីឆ្លងក្នុងស្រុកទាំងអស់ខណៈទីក្រុងហូជីមិញដែលជាចំណុចកណ្ដាលនៃការផ្ទុះរាលដាលនៃជំងឺកូវីដ-19ដល់សហរដ្ឋអាមេរិកដោយរ៉ាប់រងជំងឺឆ្លងទៅអាមេរិកដល់ទៅ 3,493 ករណីនៅក្នុងរបាយការណ៍ថ្ងៃសុក្រនេះក្រសួងសុខាភិបាលប្រទេសវៀតណាមក៏បានប្រកាសពីករណីអ្នកស្លាប់ថ្មីដោយសារជំងឺកូវីដ-19ដល់កាយថានេះមានចំនួនដល់ទៅ 335នាក់បន្ថែមទៀតផងឡើយដល់គិតត្រឹមថ្ងៃទី3ខែកញ្ញាឆ្នាំ2021នេះរដ្ឋាភិបាលវៀតណាមមានការលេខឆ្លងជំងឺកូវីដ-19សរុបទូទាំងប្រទេសមានចំនួន 31,376នាក់ក្នុងនោះអ្នកជំងឺជាសះស្បើយមានចំនួន 2,671នាក់ចំណែកឯអ្នកស្លាប់សរុបមានចំនួន 11,200+6នាក់អស់លោកស្រីជាទីគោរពប្រមាណដោយពិនិត្យឃើញថាតាមបណ្ដាញសារព័ត៌មានយើងឃើញថាការរាលដាលនៃជំងឺឆ្លងកូវីដ-19នៅទូទាំងពិភពលោកมันមានការថមថយទេហើយនេះសូមបងប្អូនទាំងអស់បន្តការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសប្រសិនបើมันមានករណីចាំបាច់ចូលកុំធ្វើដំណើរទៅប្រទេសវៀតណាម ដែលកំពុងតែរីដាផ្ទុះនៃជំងឺកូវីដ-19 ដល់កាយសាហាវនេះ